ខ្ញុំថាមែនអត់តោះទស្សនាជាមួយកម្មវិធី The Playlist Loving you too much so much very much ទាំងតោះសប្តាហ៍ថ្មីនេះខ្ញុំសូមបង្ហាញជូនបទចម្រៀងបែបថៃវិញម្ដងដែលជាបទចម្រៀងបែបស្នេហា Romantic ពុទ្ធសិទ្ធចាយកបង្ហាញជូនទស្សនិកជនទាំងអស់គ្នាហើយបទទាំងនោះសុទ្ធសឹងតែជាបទដែលល្បីនៅក្នុងពេលបច្ចុប្បន្ននេះអញ្ចឹងចង់ដឹងថាមានបទអ្វីខ្លះទស្សនាទាំងអស់គ្នាបទចម្រៀងជាភាសាថៃមួយចំនួនបានឆក់យកបេះដូងអ្នកស្ដាប់ជាច្រើនតាមរយៈបទចម្រៀងបែបស្នេហាយុវវ័យរ៉ូមែនទិកនឹងទទួលបានការគាំទ្រច្រើនជាងគេពីសំណាក់អ្នកចូលចិត្តស្ដាប់បទថៃចម្រៀងស្នេហា8បទដែល The Playlist យកមកបង្ហាញនាពេលនេះរួមមាន8បទ Away ជាងដោយផ្លោចំភូចម្រៀងចេញក្នុងឆ្នាំ2016នេះស្ថិតនៅក្នុងបញ្ជីបទចម្រៀងដែលទទួលបានការគាំទ្រខ្លាំងតាំងពីចឹងធៀមរហូតមកទល់សព្វថ្ងៃ Away គឺជាបទចម្រៀងស្នេហាប្រភេទ Pop Rock R&B ដែលជាសំនៀងរបស់តារាវ័យក្មេងកងកាត់ថៃអាឡម៉ង់ផ្លោចំភូអត្តន័យកាន់តែជក់ចិត្តដាច់អំពីយុវតីដែលលួចស្រឡាញ់ប្រុសម្នាក់និងមិនហ៊ានប្រាប់គេឲ្យដឹងបានត្រឹមតែលួចមើលលួចអៀននិងបានត្រឹមសង្ឃឹមថាថ្ងៃណាមួយបារម្ភម្នាក់នោះនឹងយកពីអារម្មណ៍ដែលខ្លួនមានវីដេអូបទចម្រៀងគឺជាការសម្ដែងរបស់ផ្លោផ្ទាល់រួមជាមួយនឹងតារាសម្ដែងតឋានៈភពដែលមានការគាំទ្រយ៉ាងច្រើនធ្វើឲ្យបទនេះរត់តែល្បីខ្លាំងប្រាំពីរបទរកក៏គឺរកច្រៀងដោយស៊ីងតូនាំឆោករកក៏គឺគឺរកឬស្រឡាញ់គឺស្រឡាញ់គឺជាបទចម្រៀងដកស្រង់ចេញពីរឿងលេឡប់សលឹបរាំងសម្ដែងដោយអ្នកដេចកូគីមីយ៉ានិងយ៉ាយ៉ាអូរ៉ាសាយ៉ាបទនេះគឺជាសំនៀងរបស់លោកស៊ីងតូនាំឆោកចេញនៅក្នុងឆ្នាំ2017អត្តន័យបទចម្រៀងគឺចង់បញ្ជាក់អំពីក្តីស្រឡាញ់ដែលកើតចេញពីចិត្តនិងចិត្តរបស់គូស្នេហ៍ហើយសេចក្តីស្នេហាក៏មិនចាំបាច់យកហេតុផលអ្វីមកបញ្ជាក់រដ្ឋតែគ្មានពាក្យអ្វីដែលអាចបរិយាយបានដែរសំខាន់គឺសម័យខ្លួនទាំងសងខាងមានចិត្តឲ្យគ្នាទៅវិញទៅមកគឺគ្រប់គ្រាន់ហើយប្រាំមួយបត់អែបោករកជាងដៅចៅណៃអែបោករកជាទូខ្វាន់ជាបត់ចម្រៀងនិយាយអំពីបរិសម្នាក់ដែលចិញ្ចឹមចិត្តលួចស្រឡាញ់នារីដែលខ្លួនចង់ពងក្បាលជានិច្ចតែមិនហ៊ានសារភាពចំចំមានតែបង្ហាញអារម្មណ៍តាមរយៈបត់ចម្រៀងមួយបត់នេះអែបោករកចម្រៀងប្រភេទ Pop R&B នេះគឺជាការបង្ហាញសំនៀងផ្ទាល់របស់ចៅណៃកូនប្រុសច្បងរបស់តារាចម្រៀងជេជេរីននិងតារាសម្ដែងពីនកិច្ចមនីដែលទទួលបានការគាំទ្រខ្លាំងតាំងពីចេញភាពកាលពីឆ្នាំ2018ហើយបានក្លាយជាជោគជ័យមួយទៀតសម្រាប់ចៅណៃនៅលើវិថីចម្រៀងប្រាំ But You Are My Love ច្រៀងដោយក្លំអូរ៉ាវីគឺជាបទចម្រៀងនៅក្នុងរឿងកាមទេពស្នេហ៍សម្ដែងដោយបយផាកននិងតើចរិនផនចេញនៅក្នុងឆ្នាំ2017និងជាសំនៀងរបស់ក្លំអរវីអតីតបេក្ខភាពកម្មវិធី The Voice Thailand រដូវកាលទី1តាមរយៈបទនេះក៏កាន់តែបញ្ជាក់អំពីមនោសញ្ចេតនាផ្អែមល្ហែមរបស់នារីម្នាក់ដែលមានភក្តីស្នេហ៍ស្មោះចំពោះតែបរិសម្នាក់គត់នៅក្នុងជីវិតហើយម្នាក់នោះគឺជាអ្នកដែលធ្វើឲ្យនាងស្គាល់ថាអ្វីជាស្នេហ៍ពិតម្នាក់នោះហើយមានន័យស្មារតីអ្វីៗគ្រប់យ៉ាងសម្រាប់នាងមិនមែនតែក្នុងថ្ងៃនេះប៉ុន្តែគឺជារឿងរហូតតទៅបួនបាត់ too much so much very much ជាងដោយបើថងឆៃ loving you too much so much very much right now ព្រោះតែលើចំណងជើងបាត់ចម្រៀងមនុស្សជាច្រើនទទួលអារម្មណ៍ស្រស់ថ្លាមុនបាត់ទៅហើយព្រោះតែវាបានបញ្ជាក់អំពីក្តីស្នេហ៍របស់មនុស្សម្នាក់ដែលចង់បង្ហាញទៅកាន់ដៃគូស្នេហារបស់ខ្លួនងាកមកគេឈ្មោះរបស់តារាចម្រៀងជើងចាស់របស់ថៃបាត់ថងឆៃវិញក៏កាន់តែហក់ឡើងថែមមួយកម្រិតស្ទើរមិនគួរឲ្យជឿពេលបង្ហាញខ្លួនជាមួយនឹងបាត់ចម្រៀងស្នេហាបែបកន្ត្រាក់អារម្មណ៍មួយនេះកាលពីឆ្នាំ2010ទាំងអត្តន័យ Sweet Sweet បូករួមនឹងចង្វាក់រំថានចិត្តកាន់តែធ្វើឲ្យបាត់នេះជោគជ័យខ្លាំងជាទីបំផុតនឹងងាយសាបរលាបឡើយបៃបត់យ៉ាក់ពេនខនសំខាន់ខងធើជាងដោយយីបសូអារីកាន់តាយ៉ាក់បោកវ៉ាឆាណាពីគិតកាប់ធើបៃបៃឆាណាជាអាប្រាក់ធើណយណយបាត់ឆ្នាំ2015នេះដកស្រង់ចេញពីរឿង I Wanna Be Superstar សម្ដែងដោយ DJ Phot និងយីបសូអារីកាន់តាជាបទចម្រៀងដែលមនុស្សជាច្រើនពេញចិត្តពេលលឺសំនៀងស្រទន់របស់តួឯកស្រីយីបសូដែលបញ្ចេញជាប្រយោគស្នេហ៍បញ្ជាក់ពីក្តីសុខរបស់ខ្លួនដែលមាននិងចង់សារភាពទៅបរិសុទ្ធកំពូលស្នេហ៍ថានាងលួចស្នេហ៍ពិសេសចង់ខ្លាចជាមនុស្សសំខាន់តែម្នាក់គត់របស់គេពីបទជប់ជាងដោយ Earslick និង1 ETC បទ
តនេះក៏ត្រូវចិត្តយុវវ័យជាច្រើនអ្នកដែរដោយសារតែភាសាដួងចិត្តដែលបារម្ភម្នាក់និយាយទៅកាន់ដៃគូជាទីស្រឡាញ់ពីអត្តន័យរលៀននៃការថើបរបស់នាងមកកាន់ខ្លួនជូបឬថើបបទចម្រៀងជាភាសា Romantic R&B ជាសំនៀងច្រៀងរួមគ្នារបស់ Islick និងនឹង ETC ចេញនៅក្នុងឆ្នាំ2014ទោះចេញតាំងពីយូរទៅហើយក្តីប៉ុន្តែវានៅតែស្ថិតនៅលើតារាងបទចម្រៀងស្នេហាអង្រួនបេះដូងរបស់អ្នកស្ដាប់ជានិច្ចជូបឆ្នរយជូបនានយំទីចន្ទាយទៅលុបរយជូបយ៉ាងไรមិនហើយមួយបទអោចៅអើយច្រៀងដោយ Pit Phon បទចម្រៀងមួយបទនេះពិតជាអង្រួនបេះដូងអ្នកស្ដាប់ជាច្រើនព្រោះវាបានបង្កប់អត្ថន័យស្នេហាផ្អែមល្ហែមបំផុតស្ដែងពីបារម្ភម្នាក់ដែលលន់តួចង់ឲ្យមនុស្សដែលខ្លួនស្រឡាញ់ដឹងថាខ្លួនតែងបារម្ភនិងភ័យខ្លាចមានអ្វីមកបំបែកស្នេហារបស់ពួកគេទាំងពីរអចៅអើយគឺជាបទចម្រៀងមនោសញ្ចេតនាល្បីបំផុតនៅឆ្នាំ2018ពេលបង្ហាញខ្លួននៅក្នុងរឿងភាគបុប្ផេសន្និវាសសម្ដែងដោយប៉ុបថានវ័តនិងបេឡារ៉ានីវាគឺជាបទចម្រៀងរបស់តារាសម្ដែងធ្ងន់ Pit Phon ដែលត្រូវបានមនុស្សជាច្រើនយកទៅច្រៀងតាមហើយសម្បីក្រុម K-pop ដល់ល្បី GOT7 ក៏លើកយកមកច្រៀងដែរអំឡុងពេលប្រគំតន្ត្រីនៅប្រទេសថៃកាលពីឆ្នាំ2018កន្លងទៅទាំងនេះហើយគឺជាបទចម្រៀងស្នេហាចាក់ដោះរបស់ថៃដែលល្បីបំផុតនាពេលបច្ចុប្បន្ននេះហើយវាតែស្ថិតនៅក្នុងក្រៅបេះដូងអ្នកគាំទ្រពិសេសត្រូវម៉េចសម្រាប់អ្នកនិយមស្តាប់បទ Sweet Sweet ខ្ញុំមិនដឹងបន្តពីបានទស្សនាបទចម្រៀងដែលយើងខ្ញុំបានបង្ហាញនៅមុននេះបន្តិចសង្ឃឹមថាប្រិយមិត្តនឹងពេញចិត្តហើយបើសិនជាស្រឡាញ់កុំភ្លេចចាខមមិនចាចំណងជើងបទចម្រៀងនៅខាងក្រោមវីដេអូរបស់យើងផងចាអរគុណនៅក្នុងសប្តាហ៍នេះកម្មវិធីរបស់យើងក៏ឈានចូលដល់ទីបញ្ចប់សង្ឃឹមថាជួបគ្នាសាជាថ្មីនៅសប្តាហ៍ក្រោយអរគុណសូមជម្រាបលា I hate to lie, me I just numb